បងប្អូនមកគ្នាថ្ងៃនេះមកអូនសីមានាំអូនសីមាមកញ៉ាំមីហិលនេះ អូនសីមាបានញ៉ាំអូនសីមាលែកទឹកមកគឺគឺ សីមាលេបទឹកមាត់ក្អឹកក្អឹកហ្មងហ៎បងប្អូនអរគ្នានេះមើលតែមាត់ទៅដឹងហើយតែអ្វីដែលសំខាន់នេះប៉ាប៉ាគេអាចធ្វើបាន3មួយចាហៀងញ៉ាំមីមួយចាហៀង នេះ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  សីមាណែសីមា នេះនេះនេះ គេព្រិចគេព្រិចថាចូលភ្នែក នេះនេះណាឃ្លាននេះឃ្លាននេះ បងឃ្លានណាអូនលេបទឹកមាត់ណាហើយនេះម៉ាក់លៀតជាមួយម៉ាក់មីងខានេះអូយឡើងចាំងលេបអីមើលឡើងចាំងឡើងអាឡូលេបមីអីចាំងសោះចាំងកាមេរ៉ាសោះអាខាងនេះបានគេសពិតពិតនេះអាសៃម៉ានេះបានគេសពិតពិតដែរឆ្ងាញ់អត់ ហឹម បានម៉ាក់ម៉ាក់ញ៉ាំដែរនេះម៉ាក់ម៉ាក់ញ៉ាំម្ដងយមើលមុខម៉ាក់ម៉ាក់ញ៉ាំណានេះបងប្អូនទាំងអស់គ្នាដាក់តែកម្រិតមួយទេប៉ុន្តែហិលហិលហ្មងខ្លាំងណាស់នេះបងប្អូនទាំងអស់គ្នានេះចង់ប្រាប់ថាឆ្ងាញ់ហើយតម្លៃវិញសមរម្យមានអឺបកាមានអឺបកងមានសាច់គោមានមឹកមានអីឡើងឡើងគ្រប់មុខហ៎ហើយអ្វីដែលសំខាន់តម្លៃក៏រៀងធូរថ្លៃដែរអត់ថ្លៃហ្មងទេបើសិនជាបងប្អូនចង់ញ៉ាំមកបាត់ដំបងមកហើយចង់ដឹងថានៅណាខមមិនសួរមកចាំប្រាប់ហើយចាំថតទីតាំងឲ្យមើល នេះបងប្អូនអ្នកគ្នាគេឃើញម៉ាក់លៀនមកយកគេគេហក់លោតណែគេហក់លោតហើយម៉ាក់ម៉ាក់ញ៉ាំម្ដងហើយម៉ាក់លៀនពោដូចនៅមើលប្រឹងមើលទូរស័ព្ទណាស់ភ្នែកហ្នឹងហ៎មើលធំឡើងនឹងមើលទូរស័ព្ទយ៉ាងណាទេនេះ អូនបកកែឆ្ងល់ មើលងាកទូរស័ព្ទមកខាងនេះតាមមើលតាមបងប្អូនអ្នកគ្នាឃើញអត់មកដូរមកខាងនេះវិញម្ដងមកខាងនេះវិញម្ដងណែណែណែយមើលវិលមកតាមឃើញអត់កំពូលក៏ដោយកំពូលមនុស្សក៏ដោយមើលទូរស័ព្ទទៅពី3ខែ កំពូលញៀនទូរស័ព្ទ ថ្ងៃនេះញៀនទូរស័ព្ទចឹងហ៎មើលមុខគាត់ឡើងអាក្រក់នេះបងប្អូនអ្នកគ្នាគឺញ៉ាំគ្មានសល់ពីរចានតែម្ដងនេះតែខាងនេះវិញគឺញ៉ាំសាហាវជាងម៉ាក់ម៉ាក់ទៀតណាញ៉ាំអស់លីងហ្មងហើយនេះអ្នកខាងនេះអង្គុយចាំដែរអង្គុយចាំមើលទូរស័ព្ទយូរដល់ហើយអូនហើយស៊ីម៉ាស៊ីម៉ាយូរដល់ហើយតោះមក1 2 3វ៉ាវ៉ា វ៉ាអឺតាយអីចឹងហ៎វ៉ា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 